លោកមេសរ៉ាត់យើងឃើញមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជាទាំងវិស័យយោធាប៉ូលីសនគរបាលហើយថ្មីថ្មីនេះក្រមខាងក្រសួងយុតិធធឡើងមកការពារម្ដងហើយម្ដងទៀតថាដរាបណាឃើញលោកសំរៀងស៊ីឈានចូលទឹកដីកម្ពុជាភ្លាមគេនឹងចាប់អោយបាននេះខាងពួកមន្ត្រីអនុវត្តច្បាប់តុលាការរណបរបស់ហ៊ុនសែនហើយយើងមើលទៅខាងយោធាវិញក៏គេបានត្រៀមកម្លាំងហើយកាលពីថ្ងៃម្សិលមិញយើងឃើញស្នងការខេត្តបាត់ដំបងថាអោយតើឃើញសំរឿងស៊ីឈានជើងចូលដល់ដីកម្ពុជាត្រង់តំបន់ណាមួយនៃខេត្តបាត់ដំបងគេនឹងចាប់ភ្លាមនឹងមន្ត្រីការពារមិនមន្ត្រីការពារជាតិទេគឺមន្ត្រីការពារអំណាចដើម្បីបានលៀបសក្ការៈពីលោកហ៊ុនសែនហើយយើងមើលឃើញលោកហ៊ុនសែនខ្លួនឯងផ្ទាល់ក៏បានដាក់បញ្ជាយ៉ាងដាច់មាត់តឹងរឹងមួយថានឹងដាក់កំភ្លើងសវ័យប្រវត្តិតាមតំបន់ព្រំដែនដើម្បីចាំបាញ់លោកសំរៀងស៊ីនិងអ្នកគឹមត្រូក៏ប៉ុន្តែយើងទាញចំណាប់អារម្មណ៍បើសិនជាហ៊ុនសែនក្លាហានហើយមានលទ្ធភាពបង្កើនសេដ្ឋកិច្ចទិញកំភ្លើងសវ័យប្រវត្តិមិនកំបាញ់ទៅក្រុងហាណូយមិនក៏មិនបាញ់អាអ្នករង្គិលព្រំដែននឹងផងទៅមកចាំបាញ់អីអ្នកប្រជាធិបតេយ្យដែលគេចង់រួមចំណែកដើម្បីការពារជាតិរបស់គេនោះចំណានពោអានឹងត្រូវច្បាស់កលែងនឹងចឹងសំណួរទី1របស់លោកមុនសរ៉ាត់ជុំវិញការលើកឡើងរបស់លោកហ៊ុនសែននិងមន្ត្រីការពារហ៊ុនសែនមួយចំនួននេះតើលោកមុនសរ៉ាត់យល់ថាពួកមន្ត្រីទាំងអស់នោះហ៊ានធ្វើទេហ៊ានធ្វើតាមការសន្យារបស់ខ្លួននេះសូមជួយលោកមុនសរ៉ាត់សូមក្រាបថ្វាយបង្គំម្ដងទៀតដល់កូនហើយនឹងសូមគោរពបងប្អូនជនរួមជាតិទាំងអស់ដែលកំពុងតែតាមដានស្ដាប់ទូរទស្សន៍ព្រះអាទិត្យនៅពេលនេះយើងមកដល់ម៉ោងនេះមិននិយាយឆ្លើយតបទៅនឹងអ្វីដែលជាសង្គ្រាមចិត្តសាស្ត្ររបស់គណៈបកប្រជាជនជាពិសេសគឺជាល្បិចកលរបស់លោកហ៊ុនសែនដែលតែងតែប្រើគំរាមជាលក្ខណៈគំរាមផ្លូវចិត្តដល់មហាជនជាអ្នកគ្រប់គ្រងរបស់គណៈបកសង្គ្រោះជាតិតទៅទៀតទេដោយអ្វីដែលគណៈបកសង្គ្រោះជាតិតែងតែប្រកាសជាបន្តបន្ទាប់ហើយវាជាសេចក្តីថ្លែងការណ៍និងសេចក្តីសម្រេចចិត្តរួមរបស់ថ្នាក់ដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិតបបីជាម៉ោងនេះលោកហ៊ុនសែនមានទាំងរថក្រោះលោកហ៊ុនសែនមានទាំងកងទ័ពលោកហ៊ុនសែនមានទាំងអធំភកច្ចៈមករៀបព័ន្ធនៅជុំវិញកម្ពុជាក៏នោះមិនមែនជាឧបសគ្គសម្រាប់ការធ្វើនេតភូមិនិវត្តរបស់លោកប្រធាននិងការវិលត្រឡប់របស់ថ្នាក់ដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិទៅកម្ពុជាទេយើងដឹងថាអ្វីដែលលោកហ៊ុនសែនកំពុងតែនិយាយអ្វីដែលសមត្ថកិច្ចនានាបន្តតាមពាក្យសម្ដីរបស់ហ៊ុនសែននិយាយអំពីការពង្រាយកម្លាំងការប៉ុនប៉ងចាប់អីជាដើមហ្នឹងវាគ្រាន់តែជាសង្គ្រាមចិត្តសាស្ត្រមួយដោយការភ័យខ្លាចនៅវត្តមានរបស់លោកប្រធានចូលទៅក្នុងស្រុកខ្មែរវិញយើងដឹងច្បាស់ណាស់ថាប្រសិនបើពួកសមត្ថកិច្ចទាំងនោះប្រសិនបើរដ្ឋអំណាចទាំងនោះមានសមត្ថភាពគ្រប់គ្រាន់ដើម្បីចាំចាប់លោកប្រធានមែនមិនចាំបាច់ចេញមកក្អេងក្អាងមកបន្តតាមរយៈសារព័ត៌មានផ្សេងផ្សេងហើយនឹងបំពងទៅតាមប្រព័ន្ធផ្សព្វផ្សាយរបស់ខ្លួនដល់ភ្លុកទឹកភ្លុកដីអញ្ចឹងទេអ្វីដែលយើងសង្កេតឃើញហើយអ្វីដែលយើងយល់បានសង្គ្រាមចិត្តសាស្ត្រមួយនេះគឺគេធ្វើឡើងដើម្បីតែបង្អើលថ្នាក់ដឹកនាំឬក៏បង្អើលអ្នកគ្រប់គ្រងរបស់គណៈបកសង្គ្រោះជាតិតែប៉ុណ្ណឹងអញ្ចឹងយើងដឹងច្បាស់ហើយថានោះគឺគ្រាន់តែសារបំបាក់ស្មារតីពួកយើងទេប៉ុន្តែយើងដឹងច្បាស់ថាអ្វីទាំងអស់នោះវាមិនអាចកើតឡើងទេពីព្រោះដោយអ្វីដែលយើងបានបងប្អូនទូទស្សនិកជនបានស្ដាប់តាមបទវិភាគនិងរបាយការណ៍សង្ខេបខ្លះៗរបស់ថ្នាក់ដឹកនាំយើងថាការដែលវិលត្រឡប់របស់លោកប្រធានលើកនេះ
មិនមែនគ្រាន់តែជាការធ្វើវត្តមានធម្មតាដោយយើងធម្មតាបានគិតថាពេលយើងចុះទៅដល់ដីខ្មែរនឹងមានការហុំព័ទ្ធនឹងមានការចាប់ចងអីផ្ទុយទៅវិញកម្លាំងវិលត្រឡប់របស់យើងលើកនេះគឺធំធេងណាស់សូមបីតែមហាជនហើយនិងអ្នកគ្រប់គ្រងរបស់គណៈបក្សសង្គ្រោះជាតិដែលនៅក្នុងប្រទេសកម្ពុជាគឺយើងបានរៀបកម្លាំងយើងបានចងក្រងប្រព័ន្ធយើងបានរៀបប្រព័ន្ធបំផ្ទុះហើយប្រសិនបើមានហេតុការណាកើតឡើងយាយីដល់សុវត្ថិភាពរបស់ថ្នាក់ដឹកនាំតែលើសពីនោះទៅទៀតតកតងតានឹងការគម្រាមទាំងអស់នោះសូម្បីតែប្រព័ន្ធយើងហៅថាបណ្ដាញមាននានៅក្នុងយន្តការដែលយើងរៀបចំរយៈពេល3ខែកន្លងមកនេះជាមួយនឹងមិត្តអន្តរជាតិជាមួយនឹងម្ចាស់ហត្ថលេខីរបស់សន្ធិសញ្ញាក្រុងប៉ារីសហើយនឹងយន្តការមួយចំនួនដែលតកតងទៅនឹងការគ្រប់គ្រងសវត្ថភាពដល់ថ្នាក់ដឹកនាំជាពិសេសយើងនិយាយអំពីយើងហៅតុលាការអន្តរជាតិនិយាយអំពីការគ្រប់គ្រងរបស់ ICC ដែលកម្ពុជាយើងគឺជាសមាជិកដែលទើបនឹងចូលជាសមាជិកកាលពីឆ្នាំ2002កន្លងទៅនេះអញ្ចឹងយន្តការទាំងអស់នោះគឺយើងបានរៀបចំហើយយើងបានចងក្រងសម្រាប់ឆ្លើយតបនិងទប់ទល់ជាមួយនឹងព្រឹត្តិការណ៍ដែលអាចនឹងកើតឡើងជាយថាហេតុក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយកម្លាំងផ្ទៃក្នុងរបស់រាជរដ្ឋាភិបាលយើងជាមួយនឹងថ្នាក់ដឹកនាំយើងដែលបានទំនាក់ទំនងសម្រាប់ធ្វើការផ្លាស់ប្ដូរដោយសន្តិវិធីនេះគឺមានវាគ្មិនរបស់យើងបានបកស្រាយអំពីចំណងនៃប្រព័ន្ធគ្រប់គ្រងនឹងការពារសន្តិសុខនឹងគឺយើងបានរៀបចំគ្រប់គ្រាន់ហើយដូច្នេះសូមឲ្យបងប្អូនដែលជាអ្នកគ្រប់គ្រងគណៈបកសូមឲ្យសកម្មជនដែលត្រៀមលក្ខណៈនឹងងើបឈរទាំងអស់គ្នាទូទាំងប្រទេសសូមរងចាំស្ដាប់បទបញ្ជាតែមួយបេសកកម្មតែមួយនៅក្នុងពេលតែមួយហើយយើងនឹងចាប់ផ្ដើមអនុវត្តផែនការរួមគ្នាដើម្បីឈានទៅរកការធ្វើឲ្យជាប់កាំងទាំងស្រុងនៅប្រទេសកម្ពុជាពេលនោះហើយដែលយើងអាចរំដោះកម្ពុជាបានដោយសន្តិវិធីគណៈរិទ្ធិគុណអូខេលោកមេសរាលោកបានលើកឡើងអំពីចំណុចនៃការទទួលបេសកកម្មរួមគ្នាតែមួយហើយសូមអោយមហាជនខ្មែរចូលរួមតើមកដល់មុខនេះគណៈបកបានធ្វើការរឹងមាំប៉ុណ្ណាហើយជាមួយនឹងសកម្មជនរបស់ខ្លួនហើយជាមួយនឹងមហាជនប្រកបណាស់ដើម្បីទាញផលប្រយោជន៍រួមបានវាទល់តែមនុស្សទាំងអស់គ្នាចូលរួមពីព្រោះធ្វើការរួមគ្នាដើម្បីផលប្រយោជន៍រួមហើយមកដល់មុខនេះផលប្រយោជន៍រួមរបស់ខ្មែរយើងគឺប្រជាធិបតេយ្យសេដ្ឋកិច្ចតាមរយៈប្រព័ន្ធ EBA និង GSP គ្រប់គ្នាច្បាស់ហើយអញ្ចឹងសំណួរសួរទៅខាងលោកវិញតើគណៈបកសង្គ្រោះជាតិមកដល់មុខនេះធ្វើការបានរឿងមិនប៉ុណ្ណាហើយជាមួយសកម្មជននិងអ្នកគ្រប់គ្រងរួមទាំងប្រពន្ធខ្មែរទូទៅរបស់ខ្លួនសូមអញ្ជើញគណៈរិទ្ធិគុណកន្លងមកយើងទទួលស្គាល់ថារចនាសម្ព័ន្ធហើយនឹងការបញ្ជារចនាសម្ព័ន្ធឲ្យអនុវត្តការងារមួយចំនួនដែលតាក់ទងទៅនឹងការវាស់ស្ទង់កម្លាំងតាក់ទងទៅនឹងការធ្វើសកម្មភាពដើម្បីបង្កឬក៏ថែរក្សាកម្លាំងនៅក្នុងមូលដ្ឋានយើងបានជួបនៅបទពិសោធន៍មួយចំនួនធំដែលទី1តកតងទៅនឹងរឿងថាកាលដែលយើងធ្វើទៅយើងមានសកម្មជនមួយចំនួនដែលជាសកម្មជនយើងហៅសកម្មជនសកម្មសកម្មជនដែលមានស្មារតីលះបង់ខ្ពស់សកម្មជនដែលមានភាពក្លាហានអង់អាចហ៊ានចេញមុខដើមមុនគេឬក៏បង្ហាញអំពីសកម្មភាពលេចធ្លោនៅក្នុងសហគមន៍ឲ្យជាដើមដែលធ្វើឲ្យយើងធ្វើឲ្យសមត្ថកិច្ចនឹងមើលឃើញអំពីយើងហៅថាភាពសកម្មរបស់ថ្នាក់ដឹកនាំយើងនៅមូលដ្ឋាន
ដែលនៅក្នុងនោះយើងខ្លាយទៅជាមុខសញ្ញាតែមួយឬក៏មុខសញ្ញាចំនួនតិចដែលនៅក្នុងខេត្តនីមួយៗហ្នឹងយើងមានមុខសញ្ញាតិចមានន័យថាគេអាចមើលឃើញមនុស្សកម្មតែ4 5នាក់ក្នុងមួយខេត្តឬក៏4 10នាក់ក្នុងមួយខេត្តនោះហើយគឺជាឱកាសដែលខាងសមត្ថកិច្ចឬក៏អាជ្ញាធររបស់របបក្រុងភ្នំពេញហ្នឹងអាចនឹងចាត់វិធានការតាមរយៈការចេញសកម្មភាពចេញនៃការតាមរយៈការកោះហៅទៅសាកសួរអីជាដើមហ្នឹងអាចធ្វើទៅបានហើយជាគោលការណ៍គណៈបកយើងមើលឃើញអំពីចំណិចសារលបងហ្នឹងថានៅក្នុងពេលដែលយើងមិនទាន់មានរយៈពេលណាមួយច្បាស់លាស់យើងមិនត្រូវប្រើធនធានឬក៏បង្ហាញធនធានរបស់យើងឲ្យចេញជារូបជារាងដើម្បីឲ្យគេទប់ស្កាត់ឬបំបាក់ស្មារតីយើងទេអញ្ចឹងយើងដឹងថាការចេញទៅការក៏ដោយការអញ្ជើញទៅសួរសាកសួររឿងផ្ទាល់ខ្លួនឬក៏ខាត់ខាំងផ្សេងផ្សេងហ្នឹងគ្រប់រឿងទាំងអស់វាជាយុទ្ធសាស្ត្រក្នុងការបំបាក់ស្មារតីដែលយើងតែងតែយល់ថាវាជាយុទ្ធវិធីរបស់គូបដិបៈរបស់យើងដែលគេហៅថាអាកមន់បង្អើស្វាគឺក្នុងន័យថាកុំចាប់មួយកំរាម100ឬក៏ចាប់មួយកំរាម1000ជាដើមក៏ប៉ុន្តែនោះយើងទទួលស្គាល់ថាជាបទពិសោធន៍ដែលយើងបានរៀនក្នុងរយៈពេល2ឆ្នាំកន្លងមកក៏ប៉ុន្តែនៅពេលដែលយើងឃើញចំណុចល្អទាំងអស់ហ្នឹងដែលជាបទពិសោធន៍របស់យើងឥឡូវនេះផែនការយុទ្ធសាស្ត្ររបស់យើងគឺយើងមានវិធីដើម្បីទប់ស្កាត់នៅអ្វីដែលអាចនឹងកើតឡើងជាយថាហេតុចំពោះសកម្មជនយើងដែលយើងបានរៀបចំប្រព័ន្ធនៅក្នុងការធ្វើសកម្មភាពដែលខុសប្លែកពីអ្វីដែលយើងធ្លាប់ធ្វើកន្លងមកដែលបន្តិចទៀតគណៈបកនឹងបង្ហាញឲ្យប្រាប់ទៅមហាជនកុំឲ្យបារម្ភអំពីសុវត្ថិភាពតទៅទៀតពីព្រោះរដ្ឋបាលរដ្ឋាភិបាលរបស់របបក្រុងភ្នំពេញបច្ចុប្បន្ននេះនឹងមិនអាចធ្វើអ្វីបាននៅពេលដែលយើងដាក់យុទ្ធសាស្ត្រថ្មីចូលទៅក្នុងរចនាសម្ព័ន្ធរបស់យើងហើយយើងនឹងអនុវត្តការងារនៅក្នុងរបៀបតែមួយយើងហៅថាបទបញ្ជាតែមួយបេសកកម្មតែមួយហើយនឹងអនុវត្តព្រមគ្នាពេលនោះហើយដែលកម្ពុជាអាចនឹងធ្វើឲ្យប្រព័ន្ធគ្រប់យ៉ាងនឹងជាប់ទាំងអានឹងគឺជាផែនការដែលខ្ញុំកណាមិនទាន់បកស្រាយនៅទីនេះទេក៏ប៉ុន្តែត្រូវចាំថាអ្នកដែលនៅខាងក្នុងគឺបានត្រៀមលក្ខណៈរួចហើយកងកម្លាំងនិងសមត្ថកិច្ចទាំងអស់មិនមែនជារបស់ហ៊ុនសែនតែម្នាក់ឯងដែលអាចបញ្ជាបានគ្រប់យ៉ាងទេយើងបានមានទំនាក់ទំនងនិងចងខ្សែបណ្ដោយមួយចំនួនហើយអញ្ចឹងពេលវេលារបស់យើង3ខែឬក៏2ខែជាងខាងមុខនេះគឺជាពេលវេលាទី1យើងត្រៀមកម្លាំងឲ្យគ្រប់គ្រាន់ទី2គឺយើងរៀបចំរចនាសម្ព័ន្ធយ៉ាងណាដើម្បីឈានទៅរកការការពារវត្តមានរបស់លោកប្រធានឲ្យបានអាត្មាគឺថាចំណុចនឹងលោកបានលើកក្បោះក្បាយហើយតាកតងទៅនឹងចំណុចនៃការគម្រាមកំហែងរបស់អាញាធោវិញបើយើងមើលថេរវេលានៃការគម្រាមកំហែងរបស់ពួកក្រុមហ៊ុនសែនមកលើសកម្មជនគណៈបក្សសង្គ្រោះជាតិសំតានឹងខ្លាចសំនឹងតែអត់មានអ្នកបដិញ្ញាចិត្តចូលរួមក៏ប៉ុន្តែមកដល់ម៉ោងនេះយើងឃើញថាចាប់កាន់តែច្រើនគំនិតអ្នកដែលបដិញ្ញាចិត្តទៅទទួលស្វាគមន៍របស់លោកប្រធានសំរងស៊ីហ្នឹងក៏កាន់តែខ្លាំងដូច្នេះលោកអាចនិយាយទេថាតើគណៈបក្សសង្គ្រោះជាតិដើរចំយុទ្ធសាស្ត្រទេបានអ្នកបដិញ្ញាចិត្តនោះកាន់តែខ្លាំងសូមជឿញនៅឡាយទេតិគុណចំនួនដែលចាប់4 5នាក់ក្រោយពីវត្តមានក្រោយពីអាយដាមប្រធានប្រកាសថានឹងវិលត្រឡប់ទៅមាតុភូមិនិវត្តន៍វិញនេះដែលមានការចាប់ចង4 5នាក់នេះ
យើងដឹងថាអ្វីដែលរបបក្រុងភ្នំពេញនិងអាជ្ញាធរគេបានប្រើអំណាចរបស់ពួកគេមកចាប់គម្រាមពួកយើងហ្នឹងយើងដឹងថានឹងគឺជាយុទ្ធសាស្ត្រចិត្តសាស្ត្រដែលគេវាយបកមកលើកម្លាំងរបស់ពួកយើងក៏ប៉ុន្តែយើងក៏ដឹងផងដែរថាការដែលចាប់ម្នាក់ពីរនាក់ហ្នឹងណាគ្មានអ្វីដែលធ្វើឲ្យយើងរង្គោះរង្គើទេពីព្រោះយើងដឹងច្បាស់ហើយថាពេលដែលយើងធ្វើសកម្មភាពនយោបាយវាប្រៀបដូចជាយើងកំពុងតែដើរហាលភ្លៀងអញ្ចឹងជៀសមិនផុតពីត្រូវទៅទឹកខ្លះសើមខ្លះអាហ្នឹងគឺជៀសមិនផុតទេដូច្នេះហើយសកម្មជនទាំងអស់គ្នាបានត្រៀមលក្ខណៈរួចហើយថាយើងមិនមែនត្រៀមលក្ខណៈសម្រាប់ឲ្យគណៈបកប្រជាជនឬក៏របបផ្ដាច់ការនឹងចាប់ម្នាក់ពីរនាក់ហ្នឹងទេយើងត្រៀមនឹងឲ្យរបបផ្ដាច់ការចាប់ច្រើនជាងហ្នឹងទៀតបន្តិចទៀតនឹងបដិជននឹងសង្កេតឃើញអំពីថាចំនួននៃការចាប់ខ្លួនអាចឡើងដល់10នាក់20នាក់ឬក៏អាចពេលនោះយើងនឹងបង្ហាញកម្លាំងសាមគ្គីឲ្យរបបបដិការនឹងចាប់យើងទាំងរាប់លាននាក់បើសិនជាអាចធ្វើទៅបានក៏ប៉ុន្តែកុំភ្លេចថាអ្នកឯងចាប់យើងម្នាក់គឺយើងនឹងបំពោងខ្លួនពង្រីកខ្លួនអញ្ចឹងមិនថារយៈពេលនេះទៅដល់ថ្ងៃនោះគឺជាពេលវេលាយើងចង់ឲ្យអ្នកឯងចាប់ឲ្យកាន់តែលឿនដើម្បីយើងផ្ទុះកាន់តែលឿនឲ្យបានមុន9វិច្ឆិកាក៏កាន់តែល្អទៀតទៅនឹងចំណុចនេះលោកមួយសារ៉ាត់ចង់មាននេះថាចាប់កាន់តែច្រើនកំណើននៃការជីចាប់កាន់តែខ្លាំងរបស់ផ្ដាច់ការកាន់តែគីមកដល់នេះចំណុចពុះកណារីគុណហ្នឹងគឺជាគោលបំណងដែលកណារចង់ប្រាប់ថាបើសិនជាមានហេតុការណាចាប់កាន់តែច្រើនបំផ្ទុះកាន់តែលឿនជោគជ័យរបស់យើងកាន់តែខ្លាំងហ្នឹងគឺពេលហ្នឹងមកដល់កាន់តែចាប់អានឹងជាផែនការអញ្ចឹងដើម្បីអំពាវនាវឲ្យប្រជាពលរដ្ឋហ៊ានប្រឈមបើលោកលើកឡើងពីទស្សនៈថាបើរបបនេះគម្រាមកំហែងកាន់តែច្រើនចាប់កាន់តែច្រើនគម្រាមកាន់តែខ្លាំងចាប់កាន់តែច្រើនលបឿននៃការរុញច្រានរបបផ្ដាច់ការនឹងកាន់តែលឿនទៅមុខដោយផ្ចល់ផ្ជុះទីហ្វុងអញ្ចឹងចំណានពូអញ្ចឹងនឹងគឺជាអ្វីដែលជាផែនការរួមរបស់កាន់តែច្រើននៃរបបផ្ដាច់ការនឹងកាន់តែអស់ទៅលោកពៀវនេះយ៉ាងម៉េចសូមជឿញមកដល់ពេលនេះយើងអត់ទាន់អំពាវនាវដើម្បីឲ្យអនុវត្តផែនការរបស់យើងទេក៏ប៉ុន្តែយើងនៅបន្តការចងក្រងកម្លាំងដោយតគុណបានដឹងហើយហើយនឹងបងប្អូនជាពិសេសសកម្មជននៅមូលដ្ឋានបានដឹងហើយថាកម្លាំងដែលយើងចងក្រងតាមយុទ្ធសាស្ត្រសម្ងាត់របស់ពួកយើងដែលចងជាក្រុមតូចលើកនេះមិនមែនតូចដោយអង្គការដែលយើងឃោសនាបោះឆ្នោតមិនមែនដោយតែយើងស្រាវជ្រាវរកកម្លាំងចងក្រងសម្រាប់ឃោសនាទាញយកសន្លឹកឆ្នោតនៅក្នុងមូលដ្ឋានអីទេការចងកម្លាំងរបស់យើងលើកនេះគឺយើងស៊ីជម្រៅហើយយើងមានអ្នកដែលត្រៀមលក្ខណៈសម្រាប់ប្រឈមនៅគ្រប់ស្ថានភាពនិងគ្រប់ទីកន្លែងនិយាយទៅគ្រប់ភូមិទាំងអស់គ្រប់ឃុំទាំងអស់គ្រប់ស្រុកទាំងអស់យើងបានត្រៀមលក្ខណៈនឹងរួចហើយយើងបានត្រៀមហើយគ្រាន់តែថារងចាំតែប័ណ្ណបញ្ជាមួយថាតើយើងត្រូវធ្វើរបៀបណាហើយប័ណ្ណបញ្ជានឹងទៀតសតគឺយើងរងចាំតែថាពេលវេលាមកដល់គឺយើងចាប់ផ្ដើមអនុវត្តដូច្នេះពីថ្ងៃនេះទៅដល់ថ្ងៃជាង60ថ្ងៃសល់61ថ្ងៃទៀតនេះគឺយើងមានពេលវេលាគ្រប់គ្រាន់សម្រាប់ធ្វើសកម្មភាពដើម្បីអមដំណើរលោកប្រធានវិលត្រឡប់ទៅកាន់មាតុភូមិវិញដោយសวัสดิភាពហើយនឹងជោគជ័យទៀតអាហ្នឹងនឹងកន្លែងហ្នឹងគឺជាចំណុចដែលគណៈចង់ប្រាប់ទៅមហាជនជាពិសេសគឺបងប្អូនសកម្មជននៅមូលដ្ឋានកុំឲ្យរុញរាកុំឲ្យតក់ស្លុតនៅពេលណាដែលបងប្អូនជួបឧបសគ្គពេលនោះកម្លាំងរបស់យើងនឹងទៅដល់ដើម្បីជួយគាំពៀរនៅគ្រប់កន្លែងប៉ុន្តែគ្រាន់តែរងចាំថាតើប័ណ្ណបញ្ជាថ្នាក់មេបញ្ជាការនឹងដល់ពេលណាតែប៉ុណ្ណឹងដោយសារពេលវេលាយើងរត់លឿនណាស់ឲ្យតែចំណុចនិយាយកាន់តែចំគឺពេលរត់ចំណុចមួយទៀតដែលអាត្មាលើកឡើងស្របទៅជាមួយនឹងទស្សនៈលោកមួយសារៈថាចាប់កាន់តែច្រើនយើងកាន់តែជោគជ័យហើយជោគជ័យកាន់តែលឿនយើងទាញចំណុចមួយទៀត
ត្រង់សំណួរសួរថាតើពួកហ៊ុនសែនហ៊ានបាញ់ប្រហារមកលើវងបាតុករអ្នកសវាគុំទេទីមួយលោកលើកឡើងថាសូម្បីតែចាប់ក៏មិនហ៊ានធ្វើឲ្យច្រើនពេញទីប្រទេសផងព្រោះការឈឺចាប់កាន់តែច្រើនហើយរឿងទី2ទៀតនោះបើសិនជាបាញ់ប្រហារឲ្យឈាមខ្មែរហូរដាបថ្នល់ឲ្យឈាមខ្មែរហូរទូទាំងប្រទេសវាបាត់បង់ផលប្រយោជន៍របស់លោកហ៊ុនសែនដោយផ្ទាល់គឺហ៊ុនសែននឹងបាត់បង់ងារជាវិរិយជនហើយអក្រិតជនហើយព្រោះបាញ់ប្រហារសម្រាប់ពុជសាឯងខ្លាយទៅជាអក្រិតជនតឡាការខ្មែរក្រហមនឹងមិនបញ្ចប់នៅពេលនេះសមហើយព្រោះរងចាំកាត់ហ៊ុនសែនម្ដងទៀតអញ្ចឹងតឡាការខ្មែរក្រហមអត់ទាន់ចប់ទេព្រោះនៅសល់មីដែលនំខ្មែរក្រហមដែលនៅក្នុងជួររដ្ឋាភិបាលសពថ្ងៃនេះអញ្ចឹងអាត្មាមិនជឿថាហ៊ុនសែននឹងហ៊ានធ្វើអំពើហិង្សាសម្រាប់ពុជសាឯងឲ្យស្លាប់នៅលើដងផ្លូវដោយជាសម័យពពតហ៊ុនសែនអត់ចង់លើងតឡាការខ្មែរក្រហមទេពួកតឡាការខ្មែរក្រហមអត់ទើនបិទនឹងចំណុចមួយចំណុចមួយទៀតដែលអាត្មាចង់សួរទៅលោកមុញសារ៉ាត់ដែលយើងអាចសន្និដ្ឋានបានថាហ៊ុនសែនមិនចង់បដូងងារពីវិរិយជនទៅអក្រិតជនហើយមិនហ៊ានធ្វើប្រើប្រាស់អំពើហិង្សាកាន់តែច្រើនតើយើងអាចផ្អែកទៅលើច្បាប់អន្តរជាតិណាខ្លះដែលជាឧបករណ៍ការពារកុំឲ្យអំពើហិង្សានឹងកើតឡើងនេះសូមជឿតាមពិតយើងមានទាំងច្បាប់អន្តរជាតិទាំងច្បាប់ជាតិនិងសន្ធិសញ្ញាដែលយើងមានសម្រាប់ការពារកម្ពុជាក៏ប៉ុន្តែមកដល់ចំណុចនេះយើងមានពេលវេលាមួយដែលទាំងលោកហ៊ុនសែនហើយនិងទាំងគណៈបក្សសង្គ្រោះជាតិយើងមើលឃើញថាយើងមានទាំងឱកាសល្អហើយលោកហ៊ុនសែនក៏មានទាំងឱកាសដែលអាចយកអ្វីមកតុបតលជាមួយនឹងសភាពការដ៏តានតឹងមួយនេះសម្រាប់ជីវិតខ្លួនគាត់សម្រាប់ជីវិតនយោបាយគាត់និងសម្រាប់ជីវិតកូនចៅតពូចពងរបស់គាត់ផងដែរជាពិសេសគេឈ្មោះរបស់គាត់ដែលប្រគុនម្ចាស់មានពរិការមានគាត់ពរិការថាតាក់ទងទៅនឹងទៅជាវរជនឬក៏ទៅជាអក្រិតជនកន្លែងហ្នឹងណាអញ្ចឹងបើសិនជាយើងមើលអំពីបរិបទបើសិនជាយើងមើលអំពីដំណើរនៃការការពារពីព្រោះគណៈបកសង្គ្រោះជាតិគោបំណងធំរបស់យើងដែលយើងត្រឡប់ទៅកម្ពុជាវិញនៅទីនេះគឺយើងចង់និយាយអំពីថាតើយើងត្រូវទៅសង្គ្រោះកម្ពុជាដោយរបៀបណាដោយសារកម្ពុជានឹងត្រូវការការសង្គ្រោះពីព្រោះកម្ពុជាបច្ចុប្បន្ននេះត្រូវបានប្រឈមជាមួយនឹងស្ថានភាពគេហៅស្អីស្ថានភាពការដាក់សម្ពាធឬក៏ sanction គេហៅថាការដាក់ទណ្ឌកម្មសេដ្ឋកិច្ចមកលើប្រទេសកម្ពុជាយើងដូច្នេះហើយបានជាគណៈបក្សសង្គ្រោះជាតិមិនអាចឈរអបដៃមើលឲ្យកម្ពុជាធ្លាក់ចូលទៅក្នុងស្ថានភាពមួយដែលទទួលទណ្ឌកម្មពីអន្តរជាតិគណៈបក្សសង្គ្រោះជាតិមិនអាចឈរមើលពលកកម្មកប្រជាកសិករយើងដែលកំពុងតែប្រឈមទៅនឹងគ្រោះថ្នាក់ជាពិសេសគឺប្រទេសកម្ពុជាយើងដែលអាចនឹងប្រឈមទៅនឹងការបាត់បង់អធិបតេយ្យភាពដែលមានមូលដ្ឋានទ័ពដែលមានជនជាតិចិនជនជាតិយួនមកប្រពាក់ប្រពួនពេញកម្ពុជាហ្នឹងដូច្នេះនៅក្នុងស្ថានភាពដ៏គ្រោះថ្នាក់នេះហើយដែលកម្ពុជាដែលជាពិសេសគឺគណៈបក្សសង្គ្រោះជាតិមិនអាចបណ្តោយឲ្យគ្រោះថ្នាក់នេះកើតឡើងដល់ជីវិតរបស់កម្ពុជាដាច់ខាតតែបែរមករឿងត្រង់ថាតើលោកហ៊ុនសែនហ៊ានលើកកំភ្លើងបាញ់ឬក៏ហ៊ានធ្វើសកម្មភាពណាមួយដែលជាសកម្មភាពអក្រក់កម្មនឹងមកលើប្រជាពលរដ្ឋខ្មែរមកដល់ម៉ោងនេះគឺលោកហ៊ុនសែនធ្វើអត់បានធ្វើអត់បានទាល់តែសោះត្រង់ថាទី1លោកហ៊ុនសែនខ្លួនឯងនឹងប្រឈមជាមួយនឹងបាត់អក្រក់អន្តរជាតិដែលយើងហៅថាបាត់អក្រក់ប្រឡាយមនុស្សជាតិឬក៏បាត់អក្រក់ប្រឆាំងមនុស្សជាតិឬក៏សង្គ្រាមអីជាដើមអានឹងរឿងទី1ហើយរឿងទី2ម្ចាស់ហត្ថលេខីអន្តរជាតិសន្ធិសញ្ញាអន្តរជាតិមួយដែលមានសម្រាប់ការពារកម្ពុជានៅពេលនេះហើយអ្វីដែលថ្នាក់ដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិ
ដែលលោកមានវត្តមានទៅលើបណ្ដាប្រទេសនានាដែលមានឥទ្ធិពលលើកម្ពុជាបច្ចុប្បន្នសរុបមានទាំងជប៉ុនមានទាំងអូស្ត្រាលីមានទាំងម៉ាឡេស៊ីទាំងអស់គ្នានេះគឺគេនៅតែចាំមើលវត្តមានរបស់លោកប្រធានអញ្ជើញត្រឡប់ទៅកម្ពុជាវិញថាតើអ្វីនឹងកើតឡើងដូច្នេះពួកគេទាំងអស់គ្នាមិនអនុញ្ញាតមិនបណ្ដោយឲ្យលោកហ៊ុនសែនធ្វើអ្វីបានតាមអំពើចិត្តតទៅទៀតទេអញ្ចឹងក្នុងនាមសន្ធិសញ្ញាអន្តរជាតិសន្ធិសញ្ញាមួយនេះមិនមែនអ្នកខ្លះថាស្លាប់ទៅហើយមិនមែនទេសន្ធិសញ្ញាអន្តរជាតិមិនមានថ្ងៃស្លាប់ទេมันអាចសាបសូន្យទេហើយគ្មានអ្នកណាធ្វើចេះហៅនារីកលដែលសន្ធិសញ្ញាបានទេដូច្នេះសូមឲ្យអ្នកទាំងអស់គ្នាប្រជាពលរដ្ឋទាំងអស់គ្នាឲ្យមានជំនឿជឿជាក់ថាគណៈបកសង្គ្រោះជាតិនឹងវិលទៅវិញដោយសន្តិវិធីនឹងវិលទៅវិញដោយមានប្រសិទ្ធភាពនឹងតែធ្វើការផ្លាស់ប្ដូរដោយវិជ្ជមានជាក់ជាមិនខាននឹងគឺសូមឲ្យយើងទាំងអស់គ្នាច្បាស់ហើយត្រៀមលក្ខណៈទៅជាពិសេសយុវជនក្នុងនាមជាម្ចាស់ប្រទេសសូមឲ្យយុវជនក្រោកឈរនៅពេលនេះអរគុណស្រាប់បើយើងមើលឃើញទៀតលហើយក៏បន្ថែមទៀតដែលថាក្រុមហ៊ុនសែនអត់ហ៊ានធ្វើយើងមើលផ្អែកទៅលើទស្សនវិជ្ជា3សំខាន់សូមអាត្មាសូមអធិស្ឋានប្រថែមកលែងនេះបន្តិចទី1យើងមើលឃើញថាប្រទេសកម្ពុជាក៏ជាសមាជិកមួយនៅក្នុងតឡាកាអន្តរជាតិតឡាកាអក្រិតកម្មអក្រិតកម្មអន្តរជាតិដូច្នេះបើហ៊ុនសែនខ្លួនឯងហ្នឹងអ្នកនៅក្នុងទូអង្គសំខាន់ក្នុងការព្រមព្រៀងដាក់កម្ពុជាឲ្យទៅជាសមាជិកអក្រិតកម្មមាននេះចង់ចង់កខ្លួនឯងហ្នឹងរឿងមួយរឿងទីគឺយើងមើលឃើញកិច្ចព្រមព្រៀងទីក្រុងប៉ារីសម្ចាស់ហត្ថលេខីគេមិនដែលបានប្រកាសម្ដងណាថាងឿបទេហ៊ុនសែនថាគេហើយឧទាហរណ៍បើសិនជាកិច្ចព្រមព្រៀងទីក្រុងប៉ារីសងឿបនឹងគេអត់មាន OGSP គេអត់មាន OEDA ហើយគេអត់មានអយនេរីកាអង្គការសហប្រជាជាតិនៅតាមក្លឹមមឺគេអត់ចេញរបាយការណ៍ស្ដីបន្ទុះប្រចាំឆ្នាំគេអត់ធ្វើទេដូច្នេះអ្វីដែលហ៊ុនសែនស្រមៃនេះអ្វីដែលហ៊ុនសែននិយាយនេះគ្រាន់តែបោកមហាជនកុំអុយមើលមកឃើញថាពួកប្រទេសម្ចាស់ហត្ថលេខីនៅមានឥទ្ធិពលប្រកបណាម្ចាស់ហត្ថលេខីខ្លះគេទាញយកផលពីខ្មែរគេជឿនកម្ចាស់ហត្ថលេខីដូចជាយូនហិញជិនគេបានផលពីយើងគេជឿនកយើងអញ្ចឹងអុយមហាជនខ្មែរមើលមកឃើញថាម្ចាស់ហត្ថលេខីនឹងងាប់ហើយឬក៏ហត្ថលេខីនឹងងាប់ហើយទី3ធំគេមិនអាចអុយកម្ពុជាខ្លាយទៅជាតំបន់វឹកវោបានទេព្រោះឥឡូវនេះខ្លាយទៅជាភូមិសាស្ត្រនយោបាយដែលមហាអំណាចចាត់ទុកជាទីតាំងគេត្រូវគុំក្រងរៀងខ្លួនអញ្ចឹងបើហ៊ុនសែនក៏បញ្ហាមហាអំណាចបើសិនជាគេមើលឃើញបញ្ហាខ្មែរនឹងជាបញ្ហាឯកជនចំពោះផ្ទៃក្នុងជាតិខ្មែរមិនមែនអនុប្រធានាធិបតីសហរដ្ឋអាមេរិកនិយាយនៅចំពោះមុខអ្នកដឹកនាំអាស៊ីនៅសិង្ហបុរី2018ទេខែ11 2018ទេហើយមិនមែនរដ្ឋមន្ត្រីការបរទេសរបស់សហរដ្ឋអាមេរិកចេញសេចក្តីថ្លែងការណ៍ម្ដងហើយម្ដងទៀតទេហើយក៏មិនមែនប្រធានចារកម្មសហរដ្ឋអាមេរិកចេញសេចក្តីថ្លែងការណ៍អំពីវត្តមានយុធជនហើយក៏មិនមែនមានបញ្ជាការអាមេរិកចេញសេចក្តីថ្លែងការណ៍ថ្មីថ្មីនេះដែរដូច្នេះទស្សនវិជ្ជា3នេះឯងដែលយើងមើលឃើញថាហ៊ុនសែនមិនអាចបញ្ជាឲ្យមានការបាញ់ប្រហារមកលើការស្វាគមន៍លោកប្រធានសំនឹងស៊ីដែរដូច្នេះយើងមើលឃើញថាភាពប្រកបនិយមហ៊ុនសែនអាចនឹងធ្វើទៀងបង្ខំចិត្តប៉ុន្តែបើហ៊ុនសែនព្រមលះបង់សេចក្តីសុខនិងងារជាវិរិយជនរបស់គិតចូលឲ្យក្រុមគូសាររបស់ហ៊ុនសែនខ្លាយទៅជាក្រុមគ្រួសារអាក្រក់ក្នុងសង្គមនិងក្នុងប្រវត្តិសាស្ត្រខ្មែរហ៊ុនសែនអាចធ្វើប៉ុន្តែមិនជឿថាហ៊ុនសែនហ៊ានធ្វើអានឹងទេដោយផ្អែកទៅលើទស្សនវិជ្ជាទាំង3នេះតើលោកមុញសរ៉ាត់មានអីចង់បន្ថែមទៀតទេសូមអញ្ជើញ
គណៈកូនតាក់តងតានឹងរឿងថាតាហ៊ុនសែនអាចធ្វើឬមិនធ្វើស្រឡាញ់ក្រមងាស្រឡាញ់ងាជាវរៈបរោះឬក៏ជាអក្រតជនរឿងទាំងអស់ហ្នឹងសម្រាប់យើងដែលជាអ្នកដែលមានឆន្ទៈមោះមុតថាយើងនឹងទៅការពារផលប្រយោជន៍ជាតិដែលថាយើងនឹងទៅការពារផលប្រយោជន៍របស់កម្មករដែលយើងថានឹងទៅរំដោះកម្ពុជាឲ្យផុតពីអាណានិគមបែបសម្បោររបស់ចិនយួនរឿងហ៊ុនសែនធ្វើឬមិនធ្វើនឹងគឺជាជំរើសរបស់លោកហ៊ុនសែនចោះពួកយើងទាំងអស់គ្នាក្នុងនាមជាម្ចាស់របស់ប្រទេសមួយនេះដែរយើងអត់ខ្វល់ខ្វាយថាលោកហ៊ុនសែនត្រូវដើរថយក្រោយឬមិនដើរថយនឹងជារឿងរបស់ហ៊ុនសែនទេក៏ប៉ុន្តែរឿងរបស់យើងគឺយើងត្រូវតែទៅយកកម្ពុជាមកឲ្យប្រជាពលរដ្ឋខ្មែរវិញហើយបើសិនជារដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នជារដ្ឋាភិបាលភ្នំពេញក្រុងភ្នំពេញដែលនិយាយអំពីរឿងសន្ធិសញ្ញាងប់ហើយនិយាយពីរឿងការអនុវត្តច្បាប់អន្តរជាតិអីមិនបានអីយ៉ាងណានឹងគឺជាការសម្លសម័យរបស់ពួកហ៊ុនសែនទៅចោះក៏ប៉ុន្តែយើងនៅតែទទួលស្គាល់ថាសន្ធិសញ្ញាក្រុងប៉ារីសនៅតែមានសុពលភាពម្ចាស់ហត្ថលេខីនៅទាំង18ប្រទេសហើយនឹងបូកថែម3ទៀតដែលគេកំពុងតែធ្វើជាសមាជិករបស់សន្ធិសញ្ញានឹងដែរគឺយើងទាំងអស់គ្នាទទួលស្គាល់ថាសន្ធិសញ្ញានៅតែមានសុពលភាពនៅតែមានប្រសិទ្ធភាពហើយគេនៅតែការពារកម្ពុជាជានិច្ចដរាបណាកម្ពុជានៅតែមានការរំលោភបំពានគ្មានសន្ធិគ្មានសិទ្ធិមនុស្សគ្មានការគោរពសិទ្ធិមនុស្សឬក៏ការបាត់បង់នៅប្រជាធិបតេយ្យគឺម្ចាស់ហត្ថលេខីនឹងប្រទេសដែលគេបានចុះហត្ថលេខាលើសន្ធិសញ្ញាអន្តរជាតិហ្នឹងគឺគេនៅតែមកជួយការពារកម្ពុជាជានិច្ចហេតុអ្វីបានជាពេលវេលានៃមាតុភូមិនិវត្តន៍របស់យើងនឹងវាពន្យាពេលមកដល់ពេលនេះតាមការពិតទៅចំនួននេះដោយសារយើងអស់ពីលឺពី3នាទីទៅហើយហើយសូមថ្លែងអំណរគុណសាជាថ្មីចំពោះការចំណាយពេលចូលរួមក្នុងវេទិកាទូទាត់ព្រះអាទិត្យគ្រប់ពេលរបស់លោកមួយសារ៉ាត់សូមជូនពរលោកមួយសារ៉ាត់មានសុខភាពល្អនិងទទួលបានជោគជ័យក្នុងភារកិច្ចចំណិនពរលាលោកមួយសារ៉ាត់ប៉ុណ្ណេះសិនអរគុណលោកមួយសារ៉ាត់កណាត់ថ្លែងគុំលាគុនពរព្រីមៀមទូរទស្សនិកជនកម្មវិធីផ្សាយរបស់យើងឈានមកដល់ការបញ្ចប់ទៅហើយក៏ប៉ុន្តែសូមអញ្ជើញលោកស្រីទូរទស្សនិកជនទាំងអស់គាំទ្រផេកទូរទស្សន៍ព្រះអាទិត្យដោយចូលទៅកាន់គណនីរបស់អស់លោកហើយ www.facebook.com/cambodiasantv ចុចគាំទ្រដើម្បីទទួលបានព័ត៌មានល្អប្រចាំថ្ងៃនិងបទវិភាគជួបជាមួយនឹងវាគ្មិនជារៀងរាល់ថ្ងៃសម្រាប់ការផ្សាយនារីត្រីនេះខ្ញុំកណាថ្មភាពសូមបញ្ចប់ប៉ុណ្ណេះសូមជូនពរលោកស្រីជួបប្រសពនឹងសំណាងល្អគ្រប់ទិនទេវរាត្រីហើយសូមឲ្យលោកស្រីមានបញ្ញាច្រើនដើម្បីរួមចំណែកការពារជាតិយើងជាមួយនឹងគណៈបក្សសង្គ្រោះជាតិរាត្រីសួស្តី